ជំរាបសួរបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះគឺជាថ្ងៃច័ន្ទ14កើតថ្ងៃកោខែបឋមសាទឆ្នាំមុំមេសពស័កពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី29ខែមិថុនាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបនៅថ្ងៃនេះដូចតទៅគណៈបកសង្គ្រោះជាតិរៃអង្គាសប្រាក់បាន $200,000ការពីចុងសប្តាហ៍ដំបូងសម្រាប់ដំណើរការស្ថានីយ៍ទូរទស្សន៍លោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រ Cambodia Daily បានលើកឡើងឲ្យដឹងតាមរយៈលោកសំរៀងស៊ីមេដឹកនាំគណៈបកសង្គ្រោះជាតិបានមានប្រសាសន៍កាលពីម្សិលមិញថាទឹកប្រាក់ជាង $200,000ត្រូវបានរៃអង្គាសកាលពីចុងសប្តាហ៍ដំបូងនៃយុទ្ធនាការរបស់គណៈបកសង្គ្រោះជាតិក្នុងការរៃអង្គាសប្រាក់ដែលចាំបាច់សម្រាប់ដំណើរការស្ថានីយ៍ទូរទស្សន៍ដែលមានទំនាក់ទំនងជាមួយនឹងគណៈបកប្រឆាំងលើកដំបូងនៅក្នុងប្រទេសកម្ពុជានៅដំណាច់ឆ្នាំនេះកាលពីឆ្នាំមុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសន្យាអនុញ្ញាតគណៈបកសង្គ្រោះជាតិបើកស្ថានីយ៍របស់ខ្លួនហើយកាលពីព្រឹកថ្ងៃសៅរ៍គណៈបកនេះបានចាប់ផ្ដើមរៃអង្គាសប្រាក់នៅតាមការិយាល័យនានាក្នុងរាជធានីភ្នំពេញគេហទំព័រ Cambodia Daily ដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈលោកសំរៀងស៊ីបានមានប្រសាសន៍កាលពីរសៀលម្សិលមិញថាកាលពី2ថ្ងៃកន្លងមកនេះយើងប្រមូលបានប្រាក់យ៉ាងតិច $200,000គិតត្រឹមដំណាច់ថ្ងៃនេះលោកគិតថាយើងនឹងអាចឈានដល់ប្រហែល $250,000ដើម្បីរៃអង្គាសប្រាក់ឲ្យបានប្រហែល $1,500,000គណៈបកនេះបានទទួលយកទាំងការបរិច្ចាគព្រមទាំងការលក់ភាគហ៊ុនក្នុងតម្លៃ $1,000ក្នុងមួយហ៊ុនសម្រាប់សិទ្ធិនាពេលអនាគតដែលផ្ដល់ពីស្ថានីយ៍លោកសំរៀងស៊ីបានមានប្រសាសន៍ថាការបរិច្ចាគនេះមិនមែនបានពីមនុស្សជាបុគ្គលទេមានប្រជាជនរាប់រយពាន់ភូមិឯណោះដែលបានរួមគ្នាបរិច្ចាគហើយបន្តមកបញ្ជូនតំណាងម្នាក់លោកបានមានប្រសាសន៍ថាសម្រាប់អ្នកដែលមានលទ្ធភាពពួកគាត់ទិញ1 2ឬ3នៅសិទ្ធិចូលរួមនាពេលអនាគតនៅក្នុងក្រុមហ៊ុនរដ្ឋសភាអនុម័តសេចក្តីព្រាងច្បាប់ទូទាត់ថវិកាជាតិឆ្នាំ2013លោកអ្នកនាងជាទីមេត្រីរដ្ឋសភាជាតិនៃព្រះរាជាណាចក្រកម្ពុជានាព្រឹកថ្ងៃច័ន្ទទី29ខែមិថុនាឆ្នាំ2015នេះបានពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការទូទាត់ថវិកាទូទៅរបស់រដ្ឋសម្រាប់ការគ្រប់គ្រងឆ្នាំ2013នៅក្នុងកិច្ចប្រជុំពេញអង្គនៃរដ្ឋសភាលើកទី4នីតិកាលទី5អនុប្រធានគណៈកម្មការសេដ្ឋកិច្ចហេរញ្ញវត្ថុធនាគារនិងសវនកម្មលោកសុនឆៃមកពីគណៈបកសង្គ្រោះជាតិបានច្រានចោលសេចក្តីព្រាងច្បាប់ស្តីពីការទូទាត់ថវិកាទូទៅរបស់រដ្ឋសម្រាប់ការគ្រប់គ្រងឆ្នាំ2013នេះការច្រានចោលនេះធ្វើឡើងបន្ទាប់ពីអគ្គសវនកម្មជាតិបានបញ្ជាក់ពីភាពខ្វះខាតរបស់ក្រសួងសេដ្ឋកិច្ចនិងហេរញ្ញវត្ថុក្នុងការប្រមូលពន្ធតាមក្រសួងស្ថាប័ននានាថាពុំមានប្រសិទ្ធភាពដែលលោកបញ្ជាក់ថាក្រសួងស្ថាប័ននានាទាំងនោះបានចំណាយច្រើនប៉ុន្តែការប្រមូលពន្ធបានតិចតួចបំផុតចំណែកឯប្រធានគណៈកម្មការអប់រំយុវជនកីឡាធម្មការកិច្ចការសាសនាវប្បធម៌និងទេសចរលោកយ៉ែមពេញរិទ្ធមកពីគណៈបកសង្គ្រោះជាតិដែរនោះបានថ្លែងដល់ងឿនឆ្ងល់ចំពោះកញ្ចប់ថវិកាសម្រាប់ក្រសួង4ដែលពាក់ព័ន្ធទៅនឹងគណៈកម្មការរបស់លោកដែលសុទ្ធតែមានកញ្ចប់ថវិកាជាតិតិចប៉ុន្តែចាយមិនអស់លោកបានបញ្ជាក់ថាក្រសួងទាំង4រួមមានក្រសួងអប់រំក្រសួងធម្មការក្រសួងវប្បធម៌និងក្រសួងទេសចរសុទ្ធតែត្រូវការកញ្ចប់ថវិកាច្រើនដើម្បីងាយស្រួលក្នុងការធ្វើកំណែទម្រង់ឲ្យបានល្អប្រសើរប៉ុន្តែកញ្ចប់ថវិកាដែលក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុផ្ដល់ឲ្យក្រសួងទាំងនេះមានកម្រិតទាបហើយបែរជាចាយមិនអស់ទៅវិញស្របពេលដែលមន្ត្រីនៃក្រសួងទាំង4នៅតាមបណ្ដាខេត្តកំពុងមានការខ្វះខាតសូមបញ្ជាក់ថាការអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការទូទាត់ថវិកាទូទៅរបស់រដ្ឋសម្រាប់ការគ្រប់គ្រងឆ្នាំ2013មានសំឡេងចំនួន67សំឡេងលើ110ដោយដំណើររាជគណៈបកសង្គ្រោះជាតិមិនបានលើកដៃអនុម័តច្បាប់នេះទេដោយគណៈបកនេះយល់ថាគ្មានដំណាភៀបក្នុងការគ្រប់គ្រងថវិកាពីសំណាក់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុធម្មតាត្រូវឲ្យដឹងបើទោះបីជាការបញ្ជាក់អំពីកំហុសឆ្គងយ៉ាងនេះយ៉ាងនោះក្តីត្រូវដឹងថាការបាត់ចំណូលអាចមានបញ្ហាហើយតើនៅក្នុងផ្នែកណាខ្លះដែលទឹកប្រាក់នៃការបាត់នោះពីចំណូលថវិកាជាតិនោះដែលត្រូវបាត់ហើយដោយហេតុអី
បើថាមានការលួចបន្លំពីមន្ត្រីខលខូចរបស់ក្រសួងពាក់ព័ន្ធក៏ត្រូវបញ្ជាក់ដែរព្រោះអគ្គសាវនកម្មជាតិពេលពិនិត្យយើងអាចរកឃើញបានថាការអនុវត្តមិនត្រឹមត្រូវដល់ផ្នែកនេះគឺថាការបាត់នេះគឺដោយសារអីដោយសារហេតុផលអីក៏ទោះបីជាមានការបញ្ជាក់អំពីភាពធូររលុងនៃបែបបទនៃការរកទុនធានការប្រមូលទុនធានជាពិសេសពន្ធដារចំណូលចរន្តក្តីចំណូលមិនមានសារទៅពន្ធក្តីបានបញ្ជាក់អីពីហេតុផលក៏ប៉ុន្តែអត់បានបង្ហាញទេនេះជាចំណុចខ្វះខាតដែលរដ្ឋសភាត្រូវពិចារណាចំណុចមួយទៀតដែលយើងចង់បានដើម្បីឲ្យយើងអាចថាទទួលយកនៅច្បាប់កែតម្រូវបានច្បាប់ស្ដីពីការគ្រប់គ្រងច្បាប់ស្ដីអំពីប្រព័ន្ធហិរញ្ញវត្ថុសាធារណៈនេះគឺបានចែងច្បាស់ណាស់ប៉ុន្តែយើងមិនទាន់បានយកមកអនុវត្តទេជាពិសេសមាត្រា84មាត្រា84នៃច្បាប់ស្ដីពីប្រព័ន្ធហិរញ្ញវត្ថុសាធារណៈនេះគឺបាននិយាយអំពីការតម្រូវឲ្យមានរបាយការណ៍ភិន័យនិងហិរញ្ញវត្ថុដែលត្រូវមានតម្លាភាពនិងផ្សព្វផ្សាយជាសាធារណៈទាំងអស់នេះជាមូលដ្ឋានដែលគណៈបកសង្គ្រោះជាតិថាមិនអាចទទួលយកបាននៅសេចក្តីព្រៀងនេះសេចក្តីព្រៀងស្រាលនេះគួរតែយកទៅវិញហើយយកទៅសិក្សាឡើងវិញហើយរៀបរយឡើងវិញដើម្បីយើងពិនិត្យម្ដងទៀតហើយគិតថាការមិនគ្រប់គ្រងនេះកុំឲ្យថាជាការប្រឆាំងដោយមូលហេតុអីណាមូលហេតុនេះប៉ុន្តែចង់ឲ្យជាការចាប់ផ្ដើមថ្មីមួយដែលយើងអាចយកច្បាប់ដែលមានលក្ខណៈមិនត្រឹមត្រឹមត្រូវនេះជាលើកដំបូងនេះយកទៅរៀបរយឲ្យបានត្រឹមត្រូវហើយចាប់ពីឆ្នាំ2014តទៅដែលយើងត្រូវធ្វើក្បាច់ជាប់តែតម្រូវដែរយើងនឹងធ្វើល្អត្រឹមត្រូវឲ្យមានការជឿទុកចិត្តទាំងអស់គ្នាហើយនឹងជាផលប្រយោជន៍ទេតាមពិតការធ្វើបែបនេះនឹងជាផលប្រយោជន៍ដល់រាជរដ្ឋាភិបាលជំនាញរឿងច្បាប់ស្តីពីការទូតថវិកាជាតិខ្ញុំសូមចូលរួមចំណែកដោយខ្ញុំទទួលបន្ទុកគណៈកម្មការទី7មាន4ក្រសួង4ក្រសួងនោះខ្ញុំយកមកពិនិត្យទៅលើចំណាយខ្ញុំមានការភ្ញាក់ផ្អើលដែរពីព្រោះខ្ញុំតែងតែជំរុញហើយទាមទារសូមឲ្យកញ្ចប់ថវិកាទៅលើវិស័យទាំង4នោះមានការកើនឡើងដើម្បីយកទៅធ្វើកម្ដៅទ្រង់ឲ្យមានប្រសិទ្ធភាពក៏ប៉ុន្តែដោយឡែកចំណាយនៅឆ្នាំ2013ទៅលើក្រសួងអប់រំយុវជននិងកីឡាក្រមគម្រោងចំណាយមាន279លាន899,375ដុល្លារតែចាយអស់តែ264លានទេហើយនៅសល់15លានដុល្លារពេលនេះខ្ញុំមានការជឿឆ្ងល់មែនទែនតើចាយមិនអស់នឹងមកពីមូលហេតុអ្វីដែលសូមការបំភ្លឺដែរមូលហេតុអ្វីមូលហេតុដោយសារក្រសួងអប់រំស្នើទៅឲ្យក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុមិនបញ្ចេញប្រាក់ដើម្បីឲ្យក្រសួងយន្តអនុវត្តការងារឬមួយក៏ក្រសួងគាត់ធ្វើគម្រោងលើសហើយនៅសល់លុយគាត់មិនចាំបាច់ចាយអ្វីដែលខ្ញុំចុះទៅផ្ទាល់ទៅតាមមន្ទីរតាមខេត្តមានការខ្វះខាតច្រើនណាស់ទាំងសម្ភារៈទាំងវត្ថុបាយធ្វើការងារដល់មកមើលកញ្ចប់ថវិកាជាតិចាយអត់អស់បែរទៅជាសល់ទៅវិញនឹងជារឿងមួយដែលខ្ញុំមានការងឿងឆ្ងល់ហើយដែលខ្ញុំបារម្ភថាក្រែងលោវាក្រាន់ទៅជាការកូពីផាសទៅដល់ហើយវាឃើញនៅសល់លុយអីចឹងទៅសូមថ្លែងអរគុណបណ្ដាប្រធានក្រុមគ្រប់អង្គសភាទាំងមូលគណៈបាសង្គ្រោះជាតិបានយកសេចក្តីព្រៀងច្បាប់ស្តីពីការទូទាត់ថវិកា2013នេះមកពិនិត្យទាំងជ្រៅជ្រះហើយយកចិត្តទុកដាក់យើងបានយករបាយការណ៍របស់អគ្គសវនកម្មជាតិដែលបានផ្ញើមករដ្ឋសភាថ្ងៃទី6ខែកុម្ភៈឆ្នាំ2015របាយការណ៍នេះទោះបីជាការធ្វើដោយយឺតយ៉ាវព្រោះធម្មតាការទូទាត់អញ្ញាធននិងពលរដ្ឋវៀតណាមវាដំណើររាជគណៈបកសង្គ្រោះជាតិរងរបួសធ្ងន់តាមការចុះផ្សាយរបស់គេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងតាមរយៈតំណាងរាជគណៈបកសង្គ្រោះជាតិនៅរុស្ស៊ីថ្ងៃអាទិត្យម្សិលមិញអះអាងថាដំណើររាជគណៈបករបស់ខ្លួនលោករៀខេមរិនត្រូវបានអាជ្ញាធរវៀតណាមវាឲ្យរងរបួសធ្ងន់ខណៈចុះទៅពិនិត្យព្រំដែនកម្ពុជាវៀតណាមនៅខេត្តស្វាយរៀងតាមគម្រោងដំណើររាជគណៈបកសង្គ្រោះជាតិដែលដឹកនាំដោយលោករៀខេមរិនលោកអ៊ុំសំអាននិងប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមនៅកម្ពុជាលោកថាច់សេថាបានដឹកនាំប្រជាពលរដ្ឋនិងព្រះសង្ឃកម្ពុជាក្រោមប្រមាណ200អង្គនឹងនេះ
ចុះពិនិត្យព្រំដែនខេត្តស្វាយរៀងត្រង់ចំណុចភូមិគោកធ្លកឃុំថ្នោតស្រុកកំពង់រោខេត្តស្វាយរៀងបន្ទាប់ពីទទួលដំណឹងពីប្រជាពលរដ្ឋថាវៀតណាមបានរំលោភទឹកដីខ្មែរនិងកំពុងធ្វើផ្លូវនៅតំបន់ដែលមិនទាន់ឯកភាពគ្នាបោះបង្គោលគេហទំព័រសម្ដែងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអ៊ំសំអាងដែលចូលរួមក្នុងសកម្មភាពនោះប្រាប់ VOD ថានៅពេលប្រជាពលរដ្ឋនិងតំណាងរាស្ត្រចូលទៅពិនិត្យចំណុចព្រំដែនដែលមានភាពមិនប្រក្រតីនោះស្រាប់តែអាជ្ញាធរនិងពលរដ្ឋវៀតណាមខាត់ពលរដ្ឋខ្មែរនិងរុញតំណាងរាស្ត្រលោករៀខេមរិនឲ្យធ្លាក់ទឹកនិងព្រួតគ្នាវាតំណាងរាស្ត្ររូបនេះឲ្យរបួសធ្ងន់ត្រង់ដៃខ្នងនិងកញ្ចឹងកផងដែរលោកចាត់ទុកទង្វើរបស់អាជ្ញាធរវៀតណាមនាពេលនេះថាជាការឈ្លានពានអធិបតេយ្យភាពខ្មែរនិងថែមទាំងមើលងាយតំណាងរាស្ត្រខ្មែរទៀតផងបើតាមតំណាងរាស្ត្ររូបនេះពលរដ្ឋខ្មែរប្រមាណ10នាក់ក៏រងរបួសស្រាលចំណែកភៀកគីវៀតណាមរងរបួសដែរតែតិចជាងភៀកគីកម្ពុជាបន្ទាប់ពីមានការប៉ះទង្គិចគ្នាប្រមាណជាង10នាទីចំណែកយុវជនលោកម៉ាចិត្រាដែលចូលរួមក្នុងសកម្មភាពនោះដែរមានប្រសាសន៍ថាហេតុការណ៍នេះកើតឡើងនៅវេលាម៉ោង 2:30 នាទីរសៀលបើតាមយុវជនរូបនេះនៅត្រង់ចំណុចព្រំដែននោះអាជ្ញាធរនិងពលរដ្ឋវៀតណាមមានគ្នាប្រមាណ200នាក់ដោយក្នុងនោះទីហ៊ានវៀតណាមប្រមាណ50នាក់ប្រដាប់ដោយកាំភ្លើងគ្រប់ដៃនិងពលរដ្ឋវៀតណាមប្រដាប់ដោយដំបងលោកបន្តថាចំណែកភៀកគីកម្ពុជាពលរដ្ឋខ្មែរមិនមានកាន់ដំបងឬកាំភ្លើងអ្វីនោះទេហើយទីហ៊ានខ្មែរវិញមានតែប្រមាណ10នាក់និងមិនមានកាន់កាំភ្លើងដោយភៀកគីវៀតណាមឡើយបើតាមលោកអ៊ំសំអាននៅពេលត្រឡប់មកដល់ភ្នំពេញលោកនឹងស្នើទៅរដ្ឋាភិបាលឲ្យដាក់ពាក្យបណ្ដឹងទៅតុលាការយុត្តិធម៌អន្តរជាតិឲ្យជួយអន្តរាគមន៍បញ្ហាព្រំដែនជាមួយនឹងវៀតណាមដែលលោកចាត់ទុកថាយន្តការចរចាទ្វេភាគីកម្ពុជានិងវៀតណាមនឹងមិនមានប្រសិទ្ធភាពនោះទេអញ្ញាធរិទ្ធនីភ្នំពេញគួរចាត់វិធានការលើជនជាតិយួនរស់នៅតាមមាត់ទន្លេនៅក្នុងទន្លេនៃខណ្ឌច្បារអំពើជាបន្តព័ត៌មានបរិស្ថានពីគេហទំព័រមនសិការខ្មែរមួយទៀតបានបង្ហាញឲ្យដឹងថាកាលពីមុននៅក្នុងប្រទេសកម្ពុជាមានសុភាសិតថាទីណាមានទឹកទីនោះមានត្រីប៉ុន្តែឥឡូវមានពាក្យពេញនិយមគឺគេនិយាយថាទីណាមានទឹកទីនោះមានយួនហើយសំបីតនៅលើគោកក៏សំបីតជនអន្តរប្រវេសន៍យួនរស់នៅខុសច្បាប់យ៉ាងអនាធិបតេយ្យដែរជាក់ស្ដែងជនជាតិយួនរស់នៅតាមមាត់ទន្លេនិងក្នុងទន្លេនៃសង្កាត់ច្បារអំពៅ1ច្បារអំពៅ2និងសង្កាត់ព្រែកប្រាជាដើមកំពុងបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់បរិស្ថានទន្លេបាសាក់ធ្វើឲ្យខូចគុណភាពទឹកនិងបង្កបញ្ហាផ្សេងៗគួរឲ្យព្រួយបារម្ភបញ្ហានេះលោកប៉ាសុជាតវងអភិបាលរាជធានីភ្នំពេញនៅមន្ទីរបរិស្ថានរាជធានីភ្នំពេញមិនត្រូវថ្មិចភ្នែកធ្វើជាមើលមិនឃើញតទៅទៀតទេព្រោះជនជាតិយួនរស់នៅតាមច្រាំងទន្លេនិងក្នុងទន្លេកំពុងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សុខភាពប្រជាពលរដ្ឋខ្មែរគេហទំព័រមនសិការខ្មែរដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតតាមរយៈប្រជាពលរដ្ឋនៅក្នុងខណ្ឌច្បារអំពៅបានឲ្យដឹងថាជនជាតិយួនរាប់ពាន់រាប់ម៉ឺនគ្រួសារដែលកំពុងរស់នៅលើច្រាំងទន្លេបាសាក់ទល់មុខផ្សារច្បារអំពៅនិងរស់នៅតាមមាត់ទន្លេបាសាក់សង្កាត់ព្រែកប្រាកំពុងបំផ្លាញបរិស្ថានយ៉ាងធ្ងន់ធ្ងរដូចជាចោលសំរាមស្អុយរលួយចូលទន្លេបន្ទោបង់ចូលក្នុងទន្លេគ្មានអនាម័យតរតែសោះតំបន់ខាងលើនេះជាតំបន់អនាធិបតេយ្យមានជនជាតិយួនរាប់ពាន់រាប់ម៉ឺននាក់កំពុងរស់នៅហើយមិនឃើញអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃចោះស្រង់ស្ថិតិនិងចាប់បញ្ជូនជនជាតិយួនរស់នៅខុសច្បាប់ត្រឡប់ទៅស្រុកកំណើតរបស់ពួកគេវិញនោះទេអញ្ញាធរិទ្ធនីភ្នំពេញកន្លងមកហាក់ដូចជាមើលរំលងករណីជនជាតិយួនរស់នៅតាមច្រាំងទន្លេនិងទឹកទន្លេបាសាក់ដែលជាហេតុធ្វើឲ្យជនជាតិយួនបង្កផលប៉ះពាល់កាន់តែខ្លាំងឡើងខ្លាំងឡើងថ្មីៗនេះនាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃទើបតែបណ្ដេញនិគមជនយួនរស់នៅលើទូកចតនៅក្បែរកំពង់ដអរេខ្សាត់និងស្រាវជ្រាវចាប់ខ្លួនជនជាតិយួនរស់នៅនិងធ្វើការងារដោយខុសច្បាប់ក្នុងមជ្ឈមណ្ឌលកោះពេជ្រដើម្បីចាត់វិធានការតាមផ្លូវច្បាប់បញ្ហានេះមជ្ឈដ្ឋានទូតបានអភិវនីឲ្យអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃក៏ដូចជាសមត្ថកិច្ចនគរបាលអន្តរប្រវេសន៍រាជធានីភ្នំពេញនិងអាជ្ញាធររាជធានីភ្នំពេញចាត់វិធានការលើនិគមជនយួនរស់នៅខុសច្បាប់តាមច្រាំងទន្លេនិងក្នុងទន្លេនៃទឹកដីខណ្ឌច្បារអំពើជាបន្ទាន់ដោយហេតុថានិគមជនយួនទាំងនោះមិនត្រឹមតែដណ្ដើមការងារនិងមុខរបរពីប្រជាពលរដ្ឋខ្មែរទេគឺពួកគេបំផ្លាញបរិស្ថានធម្មជាតិហើយបង្កបញ្ហាជាច្រើនប៉ះពាល់សន្តិសុខសណ្ដាប់ធ្នាប់សង្គមទៀតផង
មិនតែប៉ុណ្ណោះជនជាតិយួនទាំងនោះកំពុងសម្រេចយុទ្ធសាស្ត្រពង្រីកពូជសាសន៍យួននៅលើទឹកដីខ្មែរតាមបណ្ដាំខ្មោចហូជីមិញយ៉ាងរលូនលោកនេះនាងជាទីមេត្រីព័ត៌មានជាតិដែលជម្រាបជូនដល់នាងខ្ញុំរស់សមារយានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាបន្តទៅទៀតសូមតាមដានទស្សនាព័ត៌មានអន្តរជាតិអ្នកទេសចរចាក់ចេញពីការសម្លាប់នៅទុយនេស៊ីលោកអ្នកនាងជាទីមេត្រីងាកមកឯព័ត៌មានអន្តរជាតិពីគេហទំព័រភ្នំពេញប៉ោះបានចុះផ្សាយឲ្យដឹងថាក្រុមភ្ញៀវទេសចរបរទេសដែលតក់ស្លុតពេញយន្តហោះបានឡើងយន្តហោះចេញពីទុយនេស៊ីទៅស្រុកវិញតាំងពីថ្ងៃសៅរ៍បន្ទាប់ពីមានការសម្លាប់រង្គាលនៅឆ្នេរខ្សាច់ដែលក្រុមជីហាតរដ្ឋអ៊ីស្លាមបានអះអាងទទួលខុសត្រូវការសម្លាប់មនុស្ស38នាក់និងបានបង្កឲ្យមានការរឹតបន្តឹងសន្តិសុខដ៏ធំរដ្ឋនៅអាហ្វ្រិកខាងជើងដែលពឹងផ្អែកសំខាន់ទៅលើទេសចរនេះបានប្រកាសផែនការពង្រាយទ័ពទៅតាមទីតាំងដែលងាយមានបញ្ហាជាច្រើននិងបិទព្រះវិហារអ៊ីស្លាមរាប់សិបដែលគេចោទប្រកាន់ពីបទញុះញង់ឲ្យមានភាពជ្រុលនិយមនេះគេហទំព័រភ្នំពេញប៉ុស្តិ៍ដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈចក្រភពអង់គ្លេសបាននិយាយថាពលរដ្ឋខ្លួនយ៉ាងតិច15នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារដោយកំភ្លើងពីថ្ងៃសុក្រនោះនៅក្នុងរមណីយដ្ឋានពលអែលកានតៅអ៊ុយដ៏មានប្រជាប្រិយនោះហើយចំនួនអ្នកស្លាប់អាចកើនឡើងការវាយប្រហារនោះតំណាងឲ្យការបាត់បង់ជីវិតដ៏អាក្រក់បំផុតនៅក្នុងឧបទ្វីបហេតុភេរវកម្មចាប់តាំងពីការបំផ្ទុះគ្រាប់បែកក្រុងឡុងឆ្នាំ2005រដ្ឋមន្ត្រីសុខាភិបាលទុយនេស៊ីបាននិយាយថាខ្លួនបានបញ្ជាក់អត្តសញ្ញាណសាកសព17នាក់មកពីចក្រភពអង់គ្លេសអាលូម៉ង់អេកឡង់បេស៊ីកនិងព័រទុយហ្គាល់ខណៈដែលខ្លួនព្យាយាមបង្ហាញអត្តសញ្ញាណនៃជនរងគ្រោះប៉ូលីសអង់គ្លេសបានបញ្ជាក់ក្រុមអ្នកជំនាញនិងអ្នកស៊ើបអង្កេតខាងកសោយវិច័យទៅទុយនេស៊ីដើម្បីជួយបង្ហាញអត្តសញ្ញាណជនរងគ្រោះនិងប្រមូលភស្តុតាងជនដៃដល់រូបនោះបានទាញកំភ្លើងខ្លីមួយដើមដែលគេលាក់នៅក្នុងឆាត់មួយរួចក៏បានបើកការបាញ់រះលើក្រុមអ្នកទេសចរនៅលើខ្សាច់និងក្បែរអាងហែលទឹកមួយនៅក្នុងការវាយប្រហារសម្លាប់មនុស្សច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្រថ្មីៗនៅទុយនេស៊ីលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូច័ន្ទធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមជម្រាបលា